លើស៊ូខាងក្រោមស៊ូខាងលើស៊ូខាងក្រោមស៊ូខាងលើដងខាងក្នុងដងខាងក្នុងដឺអខាងក្រៅឃើញអានេះយើងទិញអញ្ចឹងហ្មងយើងទិញយកចាំអញ្ចឹងហ្មង okay អញ្ចឹងអាហ្នឹងវាអាចនឹងមានប្រសិទ្ធភាពដែរប៉ុន្តែវាអាចមានប្រសិទ្ធភាពបានយូរអាហ្នឹងមានថាការចងចាំបានយូរបានបានរយៈពេលខ្លីជំរាបសួរបងប្អូនអរគ្នាឥឡូវនេះម៉ោង12យប់ហើយខ្ញុំក៏ទើបតែបញ្ចប់ការស្រាវជ្រាវទាក់ទងជាមួយនឹងការសរសេរសារណារបស់ខ្ញុំហើយនឹងការងារមួយចំនួនទាក់ទងជាមួយនឹងការរៀនសូត្រអញ្ចឹងអឺកំឡុងពេលដែលខ្ញុំស្រាវជ្រាវទាក់ទងជាមួយនឹងការសរសេរសារណារបស់ខ្ញុំខ្ញុំក៏បានចាប់អារម្មណ៍ឬក៏នឹកឃើញទៅលើប្រធានបទមួយទាក់ទងជាមួយនឹងការរៀនពាក្យនៅក្នុងការរៀនពាក្យភាសាបរទេសអញ្ចឹងពេលដែលយើងរៀនពាក្យភាសាបរទេសយើងគួររៀនយ៉ាងម៉េចអញ្ចឹងយោងតាមការស្រាវជ្រាវតាមការអាននិងតាមរយៈការរៀនជាមួយនឹងគ្រូជាដើមអឺអ្នកជំនាញផ្នែកខាងរៀនពាក្យហ្នឹងបង្រៀនពាក្យហ្នឹងអញ្ចឹងអឺគេអត់ឲ្យយើងរៀនពាក្យមួយដាច់ដោយដាច់ដライដライទេអញ្ចឹងខ្ញុំគិតថាបងប្អូនយើងភាគច្រើនពេលដែលយើងរៀនពាក្យអីមួយគឺយើងចូលចិត្តរៀនពាក្យអន្ទិញជាលអន្ទិញឥឡូវឧទាហរណ៍យើងមាន list ឈ្មោះមកហើយយើងអន្ទិញថាអឺស៊ូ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 ខាងក្រោមស៊ូខាងលើស៊ូខាងក្រោមស៊ូខាងលើស៊ូខាងក្រោមស៊ូខាងលើដងខាងក្នុងដងខាងក្នុងដឺអខាងក្រៅឃើញអានេះយើងអន្ទិញអញ្ចឹងហ្មងយើងទិញយកចាំអញ្ចឹងហ្មង okay អញ្ចឹងអាហ្នឹងវាអាចនឹងមានប្រសិទ្ធភាពដែរប៉ុន្តែវាអាចមានប្រសិទ្ធភាពបានយូរអាហ្នឹងមានថាការចងចាំបានយូរបានបានរយៈពេលខ្លីចឹងបើសិនជាបងប្អូនចង់រៀនភាសាបរទេសហើយយើងអាចចាំបានយូរគឺបងប្អូនត្រូវរៀនវាឲ្យមានហៅថា context context ហ្នឹងគឺមានន័យថាឲ្យយើងមានបរិបទឲ្យខួរក្បាលយើងចងចាំចឹងបើបងប្អូនធ្លាប់មើលរូបខួរក្បាលណាគេហៅថាកោសិកាខួរក្បាលបងប្អូននឹងឃើញវាដូចមានអីបតិអាឡានេះអញ្ចឹងតតគ្នាអញ្ចឹងអញ្ចឹងដូចគ្នាពេលដែលយើងរៀនពាក្យគឺយើងត្រូវតែធ្វើម៉េចឲ្យវាមានបតិកលាគ្នាឲ្យមានថាយើងដឹងអំពីការប្រើប្រាស់បើវាអាចរៀនយើងអាចរៀនពាក្យនឹងតែមួយដោយតែវាហ្មងតែយើងត្រូវតែមានពាក្យអីនៅសងខាងវាឬអមមួយវាជាដើមឬក៏អឺគេហៅថាយើងរៀនជា clear ណាគឺយើងរៀនជា clear អញ្ចឹងយើងកត់ពាក្យនេះយើងត្រូវកត់ជា clear ដើម្បីយើងដឹងថាតើ clear ហ្នឹងនៅក្នុងប្រយោគគឺយើងប្រើប្រាស់ម៉េចអញ្ចឹងដើម្បីប្រើប្រាស់ឬក៏កត់ត្រាក្នុងការរៀន clear នេះអញ្ចឹងខ្ញុំមានបទពិសោធន៍មួយគឺខ្ញុំប្រើប្រាស់ app មួយដែលឈ្មោះថា Anki អញ្ចឹង Anki នេះបងប្អូនល្អមែនទែនបងប្អូនអាចប្រើប្រាស់វាសម្រាប់រៀនពាក្យឬក៏មិនមែនត្រឹមតែរៀនពាក្យទេយើងអាចត្រឹមប្រើប្រាស់វាសម្រាប់រំលឹកមេរៀនផងដែរតែក្នុងករណីនេះខ្ញុំនិយាយមួយការរៀនពាក្យណាអញ្ចឹងពេលដែលយើងរៀនពាក្យយើងអឺយើងប្រើ Anki ហ្នឹងទៅអញ្ចឹងយើងអាចទាំងរំលឹកវាផងយើងអាចទាំងបញ្ចូលពាក្យថ្មីថ្មីឬក៏ពាក្យនឹងបើក្នុងករណីយើងអត់ទាន់ចាំទេយើងអាចរំលឹកបានភ្លាមភ្លាមតែម្ដងអញ្ចឹងវាមានគេហៅថា option យើងច្រើនណាស់ក្នុងការរៀនពាក្យនឹងអញ្ចឹងបងប្អូនអាចប្រើវាបានវាល្អជាងដែលបងសេបងប្អូនសេក្នុងសភៅព្រោះវាបងប្អូនសេក្នុងសភៅយើងសេជាឧទាហរណ៍ផងសេជាពាក្យផងបកប្រែផងអញ្ចឹងយូរទៅវាច្រើនទៅច្រើនទៅអញ្ចឹងយើងអត់ដឹងថាយើងចាំមួយណាភ្លេចមួយណាអញ្ចឹងក្នុងករណីហ្នឹង Anki app Anki ហ្នឹងវាជួយយើងបានអញ្ចឹងយើងសរសេរ clear យើងសេពាក្យ clear ប្រយោគហ្នឹងមកហើយយើងមានការបញ្យល់នៅនៅនៅម្ខាងទៀតទៅអញ្ចឹងវាធ្វើឲ្យយើងអាចយល់ឬក៏ប្រើប្រាស់ពាក្យហ្នឹងបានច្រើនហើយនៅលើ app ហ្នឹងគឺវាគេហៅថាមានកន្លែងដែលយើងរំលឹកឬក៏ពាក្យដែលយើងពិបាកចាំឬក៏ពាក្យដែលយើងងាយស្រួលចាំវាបែងចែកទៅតាម category ស្រួលល្អតែម្ដង okay អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់និយាយរឿងពីរហ្នឹងឯងចឹងទី1ពេលបងប្អូនរៀនពាក្យគឺបងប្អូនអត់អាចរៀនពាក្យតែតែឯងវាហ្មងតែឆ្កុយតែឯងហ្មងគឺអាចទៅរួចទេគឺយើងអាចចាំបានយូរយើងអាចចាំបានមួយផ្លេទេអញ្ចឹងបងប្អូនត្រូវតែរៀនពាក្យឲ្យវាមានគេហៅថា context ឬក៏បងប្អូនអាចចាំទៅថាដូចវាកោសិកាខួរក្បាលយើងត្រូវមានតំណភ្ជាប់គ្នាអញ្ចឹងអាហ្នឹងគឺយើងត្រូវរៀនតំណភ្ជាប់គ្នាចឹងឯងដើម្បីឲ្យយើងអាចចាំបានយូរទីទី1គឺរៀនពាក្យឲ្យមាន context ទី2គឺខ្ញុំណែនាំឬក៏អឺគេហៅចែកម្លែក app មួយដែលមានឈ្មោះថា Anki សម្រាប់បងប្អូនប្រើប្រាស់អឺវាហ្នឹងដើម្បីយើងរៀនពាក្យថ្ងៃមានថាយើងទុករំលឹកពាក្យរៀនកត់ត្រាពាក្យណាយើងកត់ក្នុងសភៅយើងពិបាករកតែកត់លើ Anki នេះយើងអាចរំលឹកបានគ្រប់ពេលវេលាហើយវាមានទាំងអឺកន្លែងដែលពាក្យដែលពិបាកយើងពិបាកចាំនិងពាក្យដែលងាយស្រួលជាងវាបែងចែកស្រួលតែម្ដង okay អញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងឯងហើយអរគុណច្រើនហើយយើងជួបគ្នាវីដេអូក្រោយ bye bye.